បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងនាំគ្នាមករៀនតទៅនឹងការប្រើប្រាស់រូបមន្តទៅលើតារាង Word វិញម្ដងធ្លាប់តែគណនាលើ Excel តើទេចង់លើសាកមក Word ម្ដងមកតើវាមានភាពងាយស្រួលឬក៏ពិបាកឬក៏ខុសត្រូវមិនដែរអញ្ចឹងខ្ញុំមានតារាងលក់ទំនិញមួយគឺយើងមានមុខទំនិញបរិមាណតម្លៃរាយនិងតម្លៃសរុបដែលគេសួរ OK អញ្ចឹងសម្រាប់ចំនួនខាងក្រោមក៏មានការសរុបចំនួនដែរសំណួរទី1គេឲ្យយើងគណនារកតម្លៃសរុបនៃទំនិញនីមួយៗអញ្ចឹងដើម្បីរកតម្លៃសរុបគឺយើងត្រូវយកបរិមាណទៅគុណជាមួយនឹងតម្លៃរាយតើទេអញ្ចឹងយើងដាក់ mouse ក្នុង cell នៃតារាងរបស់យើងអញ្ចឹងពេលដែលយើងបញ្ចូលតារាងយើងមាន option 2គឺ design និង table layout អញ្ចឹងយើងចូលទៅកាន់ design table layout បន្តទៀតបងប្អូនទៅរកកន្លែង formula នៅខាងចុងផុតអញ្ចឹងកន្លែងនេះហេវាជាប់អី formula នេះគឺរូបមន្តគឺជាប់អីជាប់ sum អញ្ចឹងបើសិនជាយើងអត់ចង់បានរូបមន្ត sum នេះលុបចេញសិនមក number format គឺចម្លើយឬក៏លេខពេលយើងបោះចេញជាលទ្ធផលឯ path function គឺរូបមន្តរូបមន្តមានច្រើនណាមាន average មាន sum មាន min max មាន count អញ្ចឹងទៅអញ្ចឹងអ្វីចង់បានគឺអ្នក product រូបមន្ត product គឺការរកផលគុណចុចពឹបតើក្នុងវងកញ្ចក់យើងដាក់អីបើកាលនេះយើងគុណពីឆ្វេងអញ្ចឹងយើងវាយ left បើកាលនេះគ្នាយើងគុណពីស្ដាំមកយើងវាយ right ឬគុណពីលើយើងវាយ above អញ្ចឹងទៅឲ្យស្គាល់ position នៃជួររបស់យើងយើងដាក់ left ទៅយើងទៅគុណពីនេះបន្តមកទៀតតើចម្លើយយើងបោះជាអីខ្ញុំចង់បោះជាដុល្លារចឹងនេះដុល្លារ format បោះជាលេខធម្មតាយើងយកលើមក OK បានមួយអញ្ចឹងឥឡូវយើងលុបចេញហើយយើងទៅ formula មួយទៀត Excel Excel Word អត់អាចអូបានដូច Excel អញ្ចឹងគ្នាយើងធ្វើម្ដងមួយមក OK ចុចមក formula OK អានេះខុសហ៎អញ្ចឹងមើលផងនេះទៅជាអីទៅទៅ sum វិញណាអញ្ចឹងយើងអីយើង select នឹងលុបវាចេញហើយយើងចូលទៅកាន់អី product យើងវាយ left ក្នុងហ្នឹងមកបើករណីគ្នាយើងមានតារាងច្រើនពិបាកសរសេរយើងអាចចុច select វាហើយ copy ទុកមកណាមកស្រាំ copy ទុកមកហើយប្ដូរ format OK តោះឥឡូវចូលលើ save បន្ទាប់យើងធ្វើអញ្ចឹងបន្តបន្ទាប់ម្ដងមួយម្ដងមួយអស់មក OK ប្ដូរ format បន្តមកទៀតចុងក្រោយគឺយើងធ្វើការ formula ហើយយើង paste ទៅនៃចូលហើយយើងធ្វើការបដូរ format OK សំណួរទី1គឺរួចរាល់ហើយយើងទៅមើលសំណួរទី2សម្រាប់សំណួរទី2គេឲ្យយើងរកតម្លៃសរុបនៃ3មុខឬក៏3ជួរហ្នឹងឯងបាទថាជួរបរិមាណតម្លៃរាយនិងតម្លៃសរុបអញ្ចឹងដើម្បីសរុបគឺយើងត្រូវបូកអត់ទេអញ្ចឹងយើងលុបសញ្ញាសួរចោលមក table layout សម្រាប់ជួរដែលយើងឈរគឺនៅក្រោមអញ្ចឹងវាauto ស្គាល់រូបមន្តមួយគឺ sum ហើយពី above above គឺខាងលើទេមានថាយើងនឹងបូកពីខាងលើមកតើចម្លើយបោះជាអីព្រោះបរិមាណយករបស់ជាហៅថារូបិយប័ណ្ណណាយើងបោះជាចំនួនអញ្ចឹងយកនេះមក OK មួយទៀតអានេះគឺតម្លៃរាយអញ្ចឹងយើងអាចបោះជាដុល្លារបានអញ្ចឹងយើងធ្វើការ sum above ប្ដូរ format ទៅដុល្លារ OK តម្លៃសរុបនៃតំណែងរបស់យើងទាំងអស់គឺយើងធ្វើការ sum above រួចយកដុល្លារដូចគ្នាអញ្ចឹងសរុបមកវិញការប្រើលើរូបមន្តលើ Word គឺអាចនិយាយថា view ការទី1ទី2ពិបាកកំណត់ទី3ចង់ custom ឬក៏ចង់ចងអត់កើតទេគាត់ថាករណីតន័យធម្មតាឬក៏យើងអស់ជំរឿយើងអាចធ្វើបានដូចគ្នាOK ថ្ងៃនេះមានប៉ុណ្ណឹងទេជួបនៅវីដេអូបន្ទាប់អរគុណ។